ពិធីប្រគល់វិញ្ញាបនបត្រនេះបានធ្វើឡើងនៅសន្តាគារកម្ពុជាណាកាលពីចុងសប្តាហ៍មុនក្នុងពិធីនេះឯកឧត្តមយីវាសនាអគ្គលេខាធិការគណៈកម្មាធិការជាតិប៉ារ៉ាឡាំកម្ពុជានិងជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលជាតិនៃជនពិការបានជំរុញដល់អង្គការនានាបន្តធ្វើសកម្មភាពផ្ដោតទៅលើគណនេយ្យភាពនិងអភិបាលកិច្ចល្អទៀតដោយឯកឧត្តមបញ្ជាក់ថាការជួយរបស់អង្គការលើផ្នែកនេះនឹងធ្វើឲ្យប្រទេសជាតិកាន់តែរីកចម្រើនបន្ថែមទៀតជាមួយគ្នានេះលោកសឿងសារឿននាយកប្រតិបត្តិនៃអង្គការគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជាបានបង្ហាញនូវមោទនភាពចំពោះការទទួលបាននូវវិញ្ញាបនបត្រស្ដីអំពីអភិបាលកិច្ចល្អនិងការអនុវត្តប្រកបដោយវិជ្ជាជីវៈនេះដើម្បីទទួលបានវិញ្ញាបនបត្រនេះគឺវាជារឿងមួយដែលគួរឲ្យមានមោទនភាពដល់អង្គការដែលទទួលបានវិញ្ញាបនបត្រនោះពីព្រោះថាគាត់ត្រូវការឆ្លងកាត់នៅការវាយតម្លៃដល់ស៊ីជម្រៅឬក៏វាយតម្លៃដល់គ្រប់ជ្រុងជ្រោយទៅលើការប្រតិបត្តិរបស់គាត់តាំងពីអភិបាលកិច្ចល្អតាំងពីការគ្រប់គ្រងហិរញ្ញវត្ថុគ្រប់គ្រងធនធានមនុស្សការចាត់ចែងប្រកបដោយតម្លាភាពគណនេយ្យភាពហើយនឹងធ្វើយ៉ាងម៉េចឲ្យមានគុណភាពទៅលើការផ្តល់សេវាកម្មដល់ប្រជាជនដែលគាត់ធ្វើការជាមួយសូមបញ្ជាក់ថាអង្គការចំនួន9ដែលត្រូវបានទទួលវិញ្ញាបនបត្រស្ដីអំពីអភិបាលកិច្ចល្អនិងការអនុវត្តប្រកបដោយវិជ្ជាជីវៈនេះមានអង្គការសកម្មភាពព្រះពុទ្ធសាសនាដើម្បីអភិវឌ្ឍសង្គមអង្គការកម្ពុជាអប់រំនិងថែទាំជំងឺអេដស៍អង្គការសម្ព័ន្ធសកម្មភាពដើម្បីកសាងជនបទឡើងវិញអង្គការ VSO ប្រចាំប្រទេសកម្ពុជាអង្គការភូមិខ្ញុំអង្គការអាស៊ានអាវរិកបម្រើកម្ពុជាអង្គការមូលនិធិសិទ្ធិកុមារអង្គការទ្រទ្រង់កសិករជនបទនិងអង្គការវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជា